បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកដល់ភូមិបលាចាបងប្អូនខ្ញុំចំណោមក្រុមគលបរិខែមទៀមចៃគឺដើម្បីយកលុយអ្នកមីញ៉នស្អែមដែលគូដល់និយាយបាទចំនួន11នាក់ដែលគាត់បាទមីញស្អែមគាត់ធ្វើបន់ទៅកសោជូនដល់វិញ្ញាណខណ្ឌដល់លោកគូបាទលោកឈូកអញ្ចឹងថ្ងៃនេះខ្ញុំមកដល់ផ្ទះលោកយាយនៅខាងបលាចាអញ្ចឹងខ្ញុំឲ្យបងប្អូនគាត់ដាក់ការលុយលោកមីញមីញលោកខ្ញុំឲ្យលុយការទាំងអស់បណ្ដោយទៅបាទដើម្បីស្រួលមានអ្នកស្គាល់អញ្ចឹងទាំងអស់អ្នក100,000បាទក្នុងអ្នក100,000អញ្ចឹងនេះនេះឈ្មោះយាយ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 នេះយាយផ្លែយារីយារីអូឈ្មោះយារីចាយារីនេះយាយជួយជូនយាយជូននេះអូនគឺបាទនេះគឺមីងស្អែមណាត់ពូនេះស្អែមមីងស្អែមឈូកមីងស្អែមស្អែមស្អែមតាឈូកតាឈូកយាយអែមអរគុណយាយឡើងជាអែមតាឈូកអត់គាត់បានហើយចាំមកយាយអែមតាឈូកអែមរស់ស៊ីមេតាអរគុណច្រើនអាយុវែងរស់ស៊ីមេតាលោកអើយអរគុណបនវែងខ្លួនឯងមើលទៅម៉ោមិនវិញវាចូលវែងគេ200បាទមកចាត់ទៅខ្លួនឯងណាអរគុណនៅនេះបានណាបានតាឈូកតាឈូកតាឈូកឲ្យតាឈូកគាត់ស្លាប់ហើយគាត់អូគាត់បានចាប់ភពថ្មីអូយអូថ្មីណាអូនណាឈូកឈូកឈូកតាឈូកឈូកយូអាយុ100តាឈូកតាឈូកតាឈូកគាត់ខូចហើយតាឈូកខូចចាចាចាខូចឋានអូនគាត់តែឈូកអូអាឈូកហឿងណាចាអូយ៉ាយកូនខូចហើយកូនស្លាប់ហើយចាំអរគុណច្រើនចៅអើយអាយុវែងហើយបងស្គាល់កាត់ផងអត់ពូបាក់ស្គាល់ហើយដល់បាក់ប្រាក់បាក់ស្គាល់អូបាទទាំងអស់គ្នាហើយតាហាប់តាអើអាហឿងចេះហត់ទាំងអស់ចាចាអរគុណស៊ីមេតាសុខសប្បាយទាំងអស់គ្នាអើយយ៉ាងនេះហត់នេះនេះគាត់ទៅគាត់ហត់អូយើងអូនេះជុំប៉ុណ្ណេះតើនៅណោនៅខាងនោះទៀតអូខ្ញុំដឹងហើយនេះទៀតគាត់នៅណែគាត់នៅមួយអូអូនៅជាមួយកូនអត់អត់អីហូបបាទកូនកូវីដហ្នឹងហើយនេះឲ្យមិនចែកមើលផ្ទះសិនទៅផ្ទះនៅណាបាទនៅជាមួយកូនបាទគាត់យកមកនៅនេះខ្ញុំក៏មានប្តីដែរអូនៅពីរនាក់ដៃណែចាពីរនាក់បងអូនណែអស់ហើយអូអើនៅមកគាត់ខួយហើយនៅកន្លែងនេះនេះចុកមីញ៉ាត់មីស្អីគេដែរមកមើលបាទបាទកូនកើតមកកើតគាត់ដែរមកមើលហ៎មកម្ដងយាមម្ដងយាមចុកគាត់មកហើយបានមកហើយមកមកឲ្យមុនមកមកយូរហើយផើគាត់ដល់ថ្ងៃហ្នឹងអូហ្នឹងថ្ងៃមកជុតមកវ៉ាស្កូនៅចាចាបាទវ៉ាស្កូនៅវត្តចាព្រៃស្រោងខ្ញុំស្មាត់អត់មកបាទ10នាទីទៀតបាទ10នាទីទៀតអត់11នេះហើយអូទៅໃຫយអូខ្ញុំទៅនៅជាមួយតែ2នាក់អញ្ចឹងចា2នាក់បងប្អូនឯងធ្វើរយអីចាចាមានរយតែមើលចៅបងប្អូនក៏ទៅថៃកំនេះឯងអូមើលចៅនៅមើលចៅតែក្តាច់ពេញក៏មានបាទអរិយយាយស្រាក់បានហើយយាយចាស្រាំបានទៅអញ្ចឹងខ្ញុំទៅមុខទៀតហ៎ខ្ញុំទៅសិនហើយមិញបាទបាទទៅទៅដល់ចាទៅដល់ទៅដល់ណាដល់រកោឯហួររកោទៅពីតោដល់ហូរដល់កណោអត់ទៅហូរសិនមកហូរទៅហូរទៅសាលារៀនពូសាលារៀនណោពូទៅសាលារៀនទៅអត់ដល់ស្មានដល់ទៅសាលអីប៉ូលីសផាកអូអត់មកអេនតាមកមានតាដាក់មួយទៅពូប៉ូលីសទៀតហូរនឹងទៀតហូរនឹងពូប៉ូលីសទៀតបើព្រៃក្រោមអូព្រំព្រៃក្រោមហ្នឹងដល់ចែអីដល់នេះនេះណោបាទយាយហួនបាទហួនគេមកដល់ឆ្នាំដែរអោយស្បាក់ដែរអូមហួនមិញហួនបាទថតតែអូថតតែអាថតតែញួនឃើញដែរបាទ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 ពួកណៅណៅទៅយាយណៅទៅគាត់ផ្ញើគាត់ពិការគាត់ពិការដាក់រួចទេយាយបាទដល់ដូចគ្នាទៅអេវាបាទបាទណៅទាំងឯងមកនឹងបាក់ស្គូនៅវត្តហ្នឹងមកគេប៉ាល់ក៏ចាប់ចាប់យាយមិនបាក់ស្រប់បាទហួនអូអញព្រមទេបាទខ្ញុំគិតថាអញសំយបាទប្រហែលដែរយ៉ាប់ណាអេអរគុណចាំខ្ញុំទៅនោះសិនណាយាយបាទបាទអរគុណយាយសុខសប្បាយយាយបាទឡប់តខ្ញុំជួលលោកមើលយាយនៅខាងបលាចាយខ្ញុំតាមមកខាងរោងគោចំណោមឈឺឯណាបងប្អូនបាទទឹកណាទឹកស្អាតទឹកថាផ្លូវអស់គ្នា
ថ្ងៃទី27ខែកញ្ញាឆ្នាំ2024ខាងជិតភាគតាមដងផ្លូវនៅខាងផ្លូវលេខ169ទៅខាងពីរោងគោពីកណ្ដោរោងគោសឿបាទទៅខាងភូមិដំរីអញ្ចឹងអូយទៅវត្តអូមីងក៏ដឹងដែរនេះខាងណាខាងបើខាងនេះខាងយាយខាងណាខាងយាយនៅខាងក្បែរទីខ្ញុំនែឯងអូហើយគឺថាញាតិជិតខាងណាបាទអូហ្នឹងហើយបាទអូវត្តសាលនេះហ៎វត្តសាលចាំជីទៅយោពលិះផាយចុះតែដាក់ពលិះណាមានពលិះយ៉ាងអូនមានពលិះអូសែពលិះហ៎នេះស្គាល់ចិត្តទៀតហើយបាទបាទបោះសោកទេយាយដាក់មុខទេបាទប្រាប់គាត់ទៅថាអ្នកណាជូនដឹកក៏ដឹកហ៎អ្នកអំលេចជំនួយយាយជូនយាយជូនយាយចាស់ចាស់យើងប្រាប់ឈ្មោះគាត់ផងយាយមីងប្រាប់ឈ្មោះផងប្រាប់ឈ្មោះគាត់ផងគាត់យាយនេះហ៎មីងស្អែមស្អាតណាស់បាទយាយឈ្មោះយាយមិត្តបាទមីងចៃទៅមីងយ៉ាងយាយឡៅនេះអ្នកអើយខ្ញុំជូនអ្នកយាយឈ្មោះយាយមិត្តកាត់អ្នកសំសល់ហើយកាត់ចាស់8លឺហើយ7 7អរគុណកាត់ទៅអឺអរគុណសូមជាថាអោយទៀនខ្ញុំនេះណាបានច្បាស់3ប្រការសម្បត្តិមនុស្សនិងសម្បត្តិទីដាសម្បត្តិអស្ចារ្យគឺព្រះនិព្វានអូនបតាចង់បានច្បាស់ណាបានដូចនងផងផ្នាសូមអនុមោទនីសាធុសាធុសាធុ
บ้านดอลบังชูเด็กเกิดใจทานเต้าเกิดสบู่สบายเมียนกันเมียนเองเมียนกันเมียนบ้านเต้าเกิดบ้านสบายจับเจียนทำไมบ้านเนี่ยเมียนกันสรุปยังนั่งจะเตี้ยสบายสบู่สบายภาษาลีสันนะจ๊ะจ้าต่อก็ดูได้ใหญ่ปลุกทางนี่ดับเลยเสียงบกัดมีก็ด่าตามเปียตัดให้น้องมาเจ็ดไอ้น้องดูบัวน้องปีเนี่ยเดี๋ยวจะสลับทัวร์ต่อเตี้ยเราก็ได้ใหญ่บ้านบ้านอะไรเว้นเลยบ้านเต่าสั้นเลยจ้ะบ้านบ้านบ้านเราจะทำนาตะมกเตี้ยบ้านคือมีก็ไอ้หมาใจมีย้อนสายบ้านก็ตึกซอจูนออกลูกปูหลาชุกให้ก็ตาใจนั่นก็มีก็ด่าตามเตี้ยร้อยบ้านอันเป็นรวมที่ของบ้านเราต่อตะมกเตี้ยเตี้ยเลยบ้านจังไงนะคือย้อมก็แต่โยลุยมาจูนจ้าจ้านั่นคือเมียนเนี่ยเรียบจำนั่นไงจะคือบอกโอนเนี่ยมีย้อนสายเอ้ยมันจะตกลงแล้วไปวางในมือแคมป์ตู้เลยเราดำเตะเสียได้หมดมาเตะเตี๋ยท้ายจังคือเนี่ยมีกัดดาวเมาได้ใจจังหวงนะฮะฮารุนายใหญ่ก็ไหนอะไรจูนก็ได้ก็ได้บ่าบ่าจังเตี้ยต้องมัดดอกหมดเลยมีเงินเตือนดูว่ามีนิดมีรับก็ท่อมเนี่ยเนี่ยบังเนี่ยเนี่ยแอร์มังชูให้หนึ่งเฮืองห้องห้ามไอ้ห้องไอ้ขโมยเฮืองห้ามก็ปนเกือดช่วยรวมจำแนกรวมจำแนกไอ้คือบองเนี่ยเนี่ยแอร์เนี่ยแอร์ก็เนี่ยเทียนต้นเอ็มไอ้โปก็ต้องยำกันจ้าไอ้โปบอกเอ็มให้ไอ้เกิดสบายคุณเกิดโขยเฮ้ยปันปะไอ้เกิดโตบานโตปุ๋ยบานสบายฮะยี่เอ็มน้องก็เกิดไอ้บานได้สกได้จำเริญไอ้อายุเวงบานรับบางชุบพอในเกิดถือบนนี่ไอ้ยำนี่ไอ้เตียนยำนี่ตาบางเฮืองบางเฮืองมาห้ามนาเตยำได้เสือเสียท่าตามที่เต้าไปยกเสือไอ้สกสบายต้องออกนี่อายุเวงสกสบายนี่มาเยอะนี่นายมาเยอะนั่งเงยแล้วว่านั่งเงยได้ไม่ไปจ้าจ้าเด็บอาคืนเด็บอาคืนจ้าเนี่ยยังเตือนจ้าจ้าจ้าเตือนเตือนอ่ะอุ่นเตือนยังมันเตือนได้เอาเลยบวกไอ้ตัวเล็กมีข้างอาทิตย์เราโดนอะไรไปยังต้องหุบบ้านมันนะมาพอดพอดีเลยยังยังตาสั้นอมมาบาร์โค้ดสบายอมยังน้ำบานจูได้ก็เป็นหยาบได้เหมือนบุกบ้านจะเปี้ยเปี้ยเลยมันยังเราจูก็มาอะไรมาอะไรมาเริ่มต่อตะมกเตี้ยของผมนะตะมกอะไรที่มาอะไรเตี้ยมาแล้วเราต้องทำนาตะมกเตี้ยมาจังยมก็มาเอาโยลอยมาคือฝั่งนี้
và mình mau và chặt chay nhảy còn đằng thà nè nà này giúp con là phun xa là ngó chứng nhóm có vô lôi máu còn là quật chứng đa tam quật này và đa tam quật hồ này nó chun từ đây từ đó chứ và nó to từ một tiếng ấy có thua bên nhà phơi trong bồn trong bờ bạc lâu đầm bay lơ bay cào luôn bà đấy khom xưa mà khom xưa xong cột bà đấy khèm tìm chạy đấy bay lơ này tiết này mình ồ oh. À bỏ tôi với nhỉ cứ như bỏ tôi vơ mình à ô là làm tiếp thì đang còn ôi mẹ chim rê tiệt chim rê cũng đa ram tiệt nhóm bên nhà bên nhóm nhóm bên nhà tên nhóm tham la tàu ồ con pika con mình sẽ em thuận trăm con đấy mình sẽ em còn thuận trăm ấy ồ nếp xềnh bà ồ bà mà cất pi cana chẳng hạn. Ồ anh mình hoàn stem crop tiền. Mà ở đây cùi chân ấy mình cùi. Chào. Mà mình em cất nét sao cất sao mà lôi chung được mình gặp phạm mình. Ông em. Nhông nó. Bong hạt bong các bạn đây. Xả thục xả thục. Nâng nhiệt tầng ơ, nó làm bởi cái chùm nhẹ tích nhẹ tích. Nâng chùm nhẹ chùm thọt nhẹ tầng ơ, nó có ba thịt đầy sốc tầng ơ, nhẹ nóng nhầm rơn. Hay nhẹ dầu màu, hay nhẹ... Bạn chạy than nhẹ. Nó ai nhẹ đầy chạy than, tao muốn nó xong ơ, nhẹ bán nhẹ tầng ơ, nó bán thịt đầy sốc rồi chạy tục cả tí tiệp liệt nà, xong có xa phỏa bọn chùi. Dây dây đây, tao đặt chừng mà cần cối. Còn tất cả tí sốc tí, bán thịt đầy sốc đầy nhầm rơn ô cột nhua nhua chứ mà chị nhóm thật ôi lôi tới cửa ông mò đó đó hay ăn nhẹ năm mươn nè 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 ôn em ôn em hay đang nè nó làm đấy nó gật chui khai khai ôi tôm chun nè kho là bạn đây tục đây nhầm ran cả này dụ về mai mía rô kia chia thì ai chia đừng con trao đừng ô nè nè chạy than tàu và man có ao trật tua nuôi nhập kho đừng ô nè สาธุสาธุเนี่ยจูนเนี่ยมาอือจ้าเอาสกเนี่ยก็ได้สกได้จำรานตามเพลาไอ้มีแต่มาตะเพียบตามเพลาตามอันนั้นก็เตียนปัญหาอย่างเป็นจูเลยได้เตียนเอาไหนเราต้องเอาได้ดังไหนก่อน mình mau lại chùn có xuống tàu na tiết tàu mặt tiết ông chân rút tàu xà xây ai dụ màn ở đẹp ca này mày thê ông thê nhá nãy nó luôn ờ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 
ទៅទៅនៅថ្មីមុនមងមានក៏ចង់ទិញសរងខ្សែនេះដែរតែទៅយកថុញឲ្យពេកបាទសុខខ្មៅសបួរឲ្យសរងណាបាទហ្នឹងហើយអឺមកទឹកខ្ញុំមកទឹកខ្ញុំនោះខ្ញុំទៅម្ដងថ្មីទុំចាខ្ញុំមានសុខប្រហែលទៅថ្មីចាអូខ្ញុំលាកតែខោខ្ញុំមិនតបុនគេរួចទៅបោកទុកនេះនេះកូនអមហ្នឹងចាកូនអាយុ32ហើយ32ហើយគេបានកើតមកអញ្ចឹងឯងលើកដាក់លើកណាអមដាក់លើកដាក់មែនទេណាខ្ញុំទៅទៀនខ្ញុំនៅផ្លូវត្រីនេះខ្ញុំឯងអូនបាទឯងស្គាល់បាទអូស្គាល់ខ្ញុំតើបាទអូមីងធប់នៅណាដែរខ្ញុំនៅនេះពីដើមអូយាហាក់ទៅហឿនគាត់ដែរអូលោកនេះនេះមីងអែមមាននឹងជូកហ្នឹងនោះខ្ញុំតោងហ្នឹងធ្វើផ្ទះឥឡូវធ្វើផ្ទះណាខ្ញុំស្គាល់តាខ្ញុំដឹងខ្ញុំចូលតោដែរថោចូលតោទៅខាងហ្នឹងវិញបាទមានតោសិនណាចឹងមានបានបើថាមានអ្នកជំនួយជួយខ្ញុំអាចយកមកថែមទៀតបានបើមានជួយចឹងណាព្រោះខ្ញុំអត់បានចូលមកទេចាចាបាទបាត់មើលតាមរ៉ាអូនមើលតាមរ៉ាបាត់យីមកគេមិញបាត់នេះជំនួយណាអូខ្ញុំមានអ្នកជួយដែរបាទពីមុនគេកត់ទៅដែរគេកត់ទៅដែរព្រោះមានទាស់គឺជាពីមុនមកអូគេកត់ពីធាត់ទៅគេអក្រាក់ណាបាទអក្រាក់សិនដូចច្រើនដល់អូងាយច្រាក់រៀងយូរដែរបាទពួកប្រាក់ខ្ញុំឲ្យតាមអ្នកជំនួយលើកមុនតែមកដល់ឡូនច្រាក់យូរហើយនេះបានជំនួយតាមទៅមិញបានសហរួមជួយដែរបាទគេមកអូនទៅឡានោះវាមានអ្នកជំនួយបាទនេះអាចនិយាយក្នុងវីដេអូនេះសុំសំណូមពរឲ្យចង់មិនមិនចាមានໃຫយមកសំណូមពរដែលមានពធិជ្រះផ្លាអីជួយខ្ញុំមើលកូនពិការអ្នកម៉ែក៏ចាស់បើមានអ្នកមានពធិជ្រះផ្លាជួយខ្ញុំជួយកូនខ្ញុំនេះផងចុះអមរងហើយមានកូនម៉ាននេះកូនគេមានគ្រួសារអស់ហើយអូកូនគេមានប្រពន្ធមានកូនទៀតអស់ហើយកូនម៉ាននេះមានកូន3នឹងអាខ្វិនហ្នឹងអូប្រុសបាទសាសស្រីអូកូនតាតនៅណាអូកូនតនៅរោស៊ីអើយមានកូនមកកូននៅអសរោអូនៅណាដែរនេះទៀតគាត់ចានេះទៀតពូខ្វាន់អូនេះទៀតពូខ្វាន់ចាអូពូខ្វាន់ឡើងរួយណា3នាទីបន្តកុលលើកដាក់កន្លែងបាទគេជួយពូខ្វាន់នោះត្រូវបងយាយបងគាត់គ្មានគ្រួសារគ្មានកូនបាត់មួយទេអូនៅខ្លួននឹងមួយនោះបាទគេរស់នៅបន្តិចតាក់តាមគេគេស្ដីឲ្យទីណាទីអូយអមហ៎គេនិយាយបានតានិយាយបានមួយម៉ាត់បានតែអមនោះឯងបាទស្គាល់អមនេះវាស្គាល់ច្បាស់ដែរគាត់បាទបាទគេឲ្យនូភាសាចាំមកម្រងនិយាយប្រាប់គាត់ទៅរៀបមុនអានេះបាទងៀនខំថាយើងចិត្តតែសុំឲ្យគេមកគាត់អានេះបាទតែគាត់មកឃើញជាក់ស្ដែងអញ្ចឹងណាបាទមកណាមួយនោះយួរគ្នាកើតបង្កើតងាមកគឺម្ដាយម៉ាម៉ាយហើយមើលតាកូននឹងមើលតាកូននឹងក៏មកគេអោយស៊ីមិនខ្ញុំបែរប្លាក់ទៅបាទមើលតាគូភាពម្ដាយដឹកចុះអត់ស្រែធ្វើអត់មានអូយស្រែទីណាទីណៃជាពាកគេអើយវាជាពាកគេវាអត់បាទទៅទៅតែឯងបាទម៉ាយយួរយកកំចប់ចំដរនឹងតាមនេះតែយាយមកមិនដឹងច្បាស់ពីវេទនីអឺវេទនីបានកូនគឺអង្គគេ15គីឡូ5កំប៉ុងឲ្យមកចាំកូនទៅរកស៊ីបានមកយកសងយកតែអង្គនេះអឺឯងឆ្លប់មិនសក់នឹងហើយល្អបាទនេះរួមតកូនងាតទៅកូនងាញើសមកចាំទៅងាមក30ឆ្នាំជាងហ៎មើលរហូតចាមើលរហូតមានតែចោលអង្គការអត់មកជួយបោកពួកអង្គការមានវាឲ្យខ្លះខ្លះដែរមិនរបមចាដៃមិនក៏របតែទូចណាហើយនឹងទឹកមាត់វាហូរមកទៅវាកាន់តែអូស្មានតែរបកស្បែកម្ដាយឡើងដាំបាយដាំទឹកឡើងបោកគក់បោកគក់ខ្ញុំអត់ទំនេរមួយស្មានអើយមានកម្លាំងអាភ្នែកគូព្រិលអាភ្នែកគូងឹតមើលគេមិនច្បាស់បាទអញ្ចឹងតាមមិញមកចូលមកដល់ហើយណាចូលមកដល់កង់ហើយបងដែរកង់មិននឹងសម្ងៅឯងបបាក់អាននេះបបួកបតោកតិនវិញបាទនំមួយឯងមួយ5បាត់ EPO អូអូលើកទៅបងតែគេទៅតែអ៊ំអ៊ំអ៊ំមកដឹកអ៊ំណាអ៊ំណាឲ្យលុយគាត់អ៊ំណាអ៊ំណាឲ្យលុយមកអូចោលនេះអ៊ំនេះអ៊ំនេះមានអត់យ៉ាដៃចោលទៅទាំង5នេះហ៎
ở đây mơ mà mình lại chui cho nuôi mò trong chui chỉ lôi chiềng co chiềm mà hộp hà ấy bạn ôi sụp bọt rồi ồ mình lại ôm thăm chiềng co chị ấy rồi ồ cái mò khơi như được bọn con cái này thật cầm đầy lơ á bà chui bàn cò bàn sợi cái này bàn ống bàn tàu xúc bàn cây kho bàn cái là cái chui du nào cha thảo luận mà chăn nam ấy nhỉ mà chăn nam nó được ngay cả thân mến cái ngay cả thân không đồng nâu nít nâu tới để po chơ này hả cha cha lại để po chơ mà nhau mà thọ để tàu giống đó nhau mà thọ cam thi được ngay cả thân hai tàu vọt kêu cả hòm cha tới giống mà nâng ngay nhau mà thọ cam thi bòn đằng đấy chơ đó mà đi po chơ này ngay po ôn khan đó mà nâng ngay nhom nâng ngay miền trái tham pe tham ấy đó miền tham pe nâng ngay chắc nhom đi thở hay nâng nhom thọ nâng này tao pe trái nói cam thị bon nhom thọ mà chọc hốt đó hai cái thân tròn đó cha mà cái thân phong mà nâng ngay nhom mò thế chứ nhom thọ nâng thở đằng nó phải tới đằng vào đó mà pu nhom thọ nâng mà đằng mày cái thơ nó mới chọc nó mới trái hồ bỏ cha cái sùa đó mà ออดจําได้แต่ตัวคนจะคนขโมยดอกสกัวสระแต่สกัวควันนี้บ่าโอเคจกชื่อเอาไปเทียนภูมิยอมเอาอ้อยเทียนภูมิมันตะดอกคุณนายยอมหนูเอาไปเทียนภูมิมือเติมเทียนภูมิเฮ้รอบมื้อจําหนักครบแล้วนะ 8 à mấy bạn 50000 mên ta vì miên cũ ủa vì miên cũ ủa cũ rập tới cũ bạn cô rập mà cơ bọn cồn tới cái này mau mà mà không đặng cồn đó rập lơ đặng khlas đặng nó có bao tí ọt ọt miên lui tiệt chơ ọt chơ khlas tana 50000 tana tộc tana đòi tới đòi tana nhịch nhịch đặng nhịch hỏi bạc khlas cái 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 bị chộp khía chộp khía bạn ơi bị chộp khía miên á miên chộp khiem thọp á đừng chộp khía gì chụp thơm mày tao chó mày anh chơi sân mò chó mày tao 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 chó mày bà mặt nhầm ăn đã cái tao sa mặt sa bà nè ngay đặc trượt hay mù tiện á thế nhưng mà rob pinot trâu rồi đó trâu hơi mấy con lừa kì con đằng đằng tiền mai bà. Mai cũng đằng lại ta ăn việc thật đâu lại bị trượt bởi buồn ờ mà lơ lơ cái dây tiêm mai ông pe này cho dài đường là tiền đây cũng ấy nhưng lại là khi hà nội chạy tớ bà tớ lơ mai ông pe này bà ở đây chăm thay tí chăm ơi mình chật mình cất mơ khơi nhá em mình nhận đã cột bằng học cột đấy bà nó ngay ở đây nhầm thon sẽ cất mình sọc cang mơ cho ăn mình sọc cang mơ em bật mình bà cột cột miệt ta nít nhầm sau mà này để bay mơ nó mổ mình dọn một mơ trái thân em miệt đôi này dùng mà cái này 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 pi mới đấy pi mới đấy bạn tao nhầm mặt mà còn thơ bên nhà pe chúng ta có bên nhà pe nhầm bên nhà pe nhóm nhóm mà nhầm tao mò bên này hết tao nghĩ cái này đấy bảy nè đây mình mơ miên là chui nhầm chạy hiu mà ói mà cái thon chắc cứ miên là mơ trà hơn chà chà mà chưng miền sọc rau quật miền là chui ở tham chiêng chiêng co chiêng mi rứ mới khoa hay khoa mình đã khoa rồi ngày khoa chi điều kiện này khoa không lúc này co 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 เลือกกูอยากไปกูอยากไปทุนเป็งมาติดมีก็ไปสกอลมาเว้ยบ่มีสาย5 6 7 8 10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 
2 3 5 អស់ 5 ហើយ 5 ហើយអត់អីទេបាត់បាត់អត់លុយ 500 ទេបាត់អត់ងាប់ខ្ញុំខ្ញុំក្តាប់ស្ងាត់ពេលមិនទូនលុយបានគេដល់ជួយសង្គ្រោះខ្លួនឯងស្បាត់តែចេះអំអាចៅក៏ដេកទៅឯនោះក៏ញិចលុយអត់បាទខ្ញុំមិនបានរាប់នៅត្នោតដៃហក់ខ្ញុំហុចឲ្យនៅដែលរាប់នៅមុខយាយនៅម៉ែ7ហ៎រាប់ហើយគ្រប់ហ៎គ្រប់ហើយតែពីស្លឹកទេប៉ណ្ណខ្លាចតែស្លាប់យាយកន្លែងយាយបាទហ្នឹងហើយបាច់សួនរាប់ទេអត់អីចាំយើងអាហ្នឹងទៅហើយហើយហើយចឹងយើងចាំចាំគាត់ឲ្យមីងគាត់ជួយឡោះមកថែមអត់អីទេតិចតួចបាទរៀនសិនមីងមានជួយខ្ញុំដល់តាកតោមកបាទបាទអរគុណយាយបាទសុខសប្បាយយាយបាទបាទបាទមកមានអ្នកជួយខ្ញុំណាគាត់ទេម្ដាយជួយខែសោនេះបាទបាទអរគុណបាទបាទបាទឡូនេះកាន់លុយនេះមិនអីញ៉ាយញ៉ាយកាន់លុយញ៉ាយឡូនដាក់ខ្ទឹមចឹងទៀតមិនទូទៅណាខ្ញុំជួសតែកន្លះហុចហើយគិតដោយមិញបាទបាទខ្ញុំដកមកគឺប៉ុណ្្នឹងអញមករៀនមួយសែនដកពីកងធនាគារមកគ្រប់ហើយហេតុអីបានវាអញ្ចឹងបាទអរិយយើងទៅយើងធ្វើប៉ុនចាំឲ្យមីងថែមពីលើទៅមីងថែមខ្ញុំ 50,000 មិញចាក់ដកចាក់សាំងចាក់សាំងទៅសល់ប៉ុណ្ណឹងហើយបាទទៅមុខទៀតបាទបាទលើយើងទៅមុខទៀតបាទលើយើងតំណើទៅមុខណាទៀតនេះបាទអ្នកដឹកនាំបាទបាត់លុយអស់ 50,000 រៀលទៀតបាទកាប់កាន់មិនក៏ច្រឡំណាទៅមុខទៀតហើយទៅមុខញ៉ាំមកបាទឡើងធ្វើដំណើរទៅមុខទៀតមិញគឺអាបាត់ប្រទេសវិញអាយ៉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 ាអាមិនតបមកវិញបោះទៅណាវិញអូប្រកណងបាទឥឡូវទៅមកវែកទីប្រកណងណែមីបាទ12បាទ17ណាបាទមិនចាខ្ញុំរកណាគ្រប់ហើយមិនបានមិនដឹងទេខ្ញុំតែលើសណាតែវាបដកបានអីបានគាត់ស្ដឲ្យចាស់ឲ្យដឹងគ្រប់គ្នាបាទតែទុកខំទៅមិនចឹងបាទហ្នឹងហើយជួគាត់ជួគាត់ណែអត់ចុះអមឡនោះទៅបងខ្ញុំហៅបងបកកើតទេឯណាវាខាន់ណាអូខ្ញុំសូមប្រញាប់មកទេខ្ញុំព្រៃបាទមកដល់មកផ្ទះទៀតហើយបាទគឺចាំបងប្អូនយើងមកនេះថានេះថាភូមិគេភូមិអូភូមិលើក្រោមក្រោមមិនបែរលើហ៎ហប់ៗគ្រូគាត់ត្រូវក្រោមទៅចាំហើយចាំភ្លឺទៀតនេះ
บบนมึงเฮืองแล้วบบนมึงห้ามไอ้นั่นยำยำปนตะเคื่อนเนี่ยแอมยำจุยยำออกคนจราจรนั่นเนี่ยนะเนี่ยออกคนเนี่ยเนียนเนี่ยยองไอ้ตังอ้อเนี่ยนอมได้ได้บองปนตังกมานกมหวนอ่ะเนี่ยนี่ไอ้หนุ่มลำกมหวนลำเนี่ยพันพันนาวีไอ้นั่นตังอ้อได้ยำเกลือนะสมศักดิ์สบายตังอ้อนี่อยู่เบงเนี่ยจำนวนมาปีนอออกคนจราจรเราตรวจทำไมในสันนิอัตเนี่ยนี่พันเอ้ยสันนิอัตเนี่ยสันนิอัตตังอ้อเมียนแต่เตี้ยปานเราจำโกนเราจำเนี่ยออกคนขโมยเนี่ยเราเนี่ยอเมริกตังอ้อยมปนตะเคืองสมศักดิ์สบายตังอ้อนี่อยู่บ้านหน้าสกัดบันเล็กกับใบเคลียร์ไล่สมขโมยเจ้าตั้งอ้อพัฒนาไว้ใบบ้านทำไรเดี๋ยวจะได้พัฒนายำเสาเจ๊ได้ด้วยคุยจำสั้นแต่มันตั้งอ้อมันเดี๋ยวนี่ตั้งอ้อนี่ใบน้องบุญเนี่ยดูจ้ะจีบไปเต้เนี่ยเอ็มนั่งบังชุกเต้เต้ตั้งอ้อดูถ้าเกิดช่วยขยำบ้านสมมุกจ้ายำอ้อคนเชิญถึงไหมยำเสาเจนยัยพอยัยตัวจังอันตึกพันเอกคือจามสันอันนี้ฮะพูนบริกรามโอ้ยยัยยัยเหม็นยัยดาวมาเหม็นหน่วยตัดเป็นบกของหน่วยเมย์นะยำเริ่มซ้อมมันเลือดลำปีเนี่ยเนาะเริ่มซ้อมมันเลือดลำปีเนี่ยทางแรกอ้ําตอนนี้ตอนนี้เลือดของเราเนี่ยเต้าปรับเต้าอ๋อน้องเรียนเขาคุยนะคือสรุปยัยมาน้องกระโดดสรุปจริงเอากำเตือนเนี่ยเอ็มเนี่ยนำไปตึงอ้อคือจำนวนคละนี่ยายมาจะนี่มาใหญ่มาจะจูนลำจูนยายนี่บองยอมนี่บองยอมประกาศจ้าพอก่อนเดียวนี่เมื่อเตียงคนใจเพื่อให้ประกุนโดยสายจ่าโอตีพ่อเลนาจุนเวดาใบดาพยมจีโลนจีตาผู้อาจารย์แต่งโตยทอมเย็ดเหม็ดกรบนิกรมบังจุ่มตะตัวพ่อได้คนจากบ้านเพื่อในอำเภอเจโกซอลส่งเตียนไอบ้านดาวพวกบันโดยชายางนาพวกจอดกับอ้อนึงส่งตีเบิ้งเลยเตปดาส้มเดือนเจ็ดเมตานพลาตะอ่อนนี่เตจูนเข็มปอกโลกใบเทวสาโกนจะไอ้ไหนมันปลายประจูนโลกโอมเดือนจะตีเกลียดสบายตะตัวโยโกนใจบาลัยโลกมันจึงโลกครบเกลียดามใบสบายเทียนสบายบ้านจะสกเกียโกนใจจะออกเหนือบ้านโดยเจี๊ยจูนทองน้อยอาณาเพียบในกิริยาธรรมการถวายบังคมสมอากำจัดมองแล้วอุปทุกจะลายจะปวงแก้วจะได้อันตรายจะลายเจียนได้จะโจรอ่อยเลี้ยจะใบมีใส่สลายสักใบอยู่ไว้ตองเลี้ยสักใบอ่าตังอ้อเนี่ยเนิ่มไรตังอ้อมองเพื่อนตังอ้อพันโบไอตังอ้อให้เนี่ยแอมไอนังมองปูนตังอ้อเนี่ยเนิ่มไรสมศักดิ์สบายตังอ้อคนี้อ๋อคนเจริญสัตว์เนี่ยอัดเนี่ยเคลียร์น้อยต่างอ่ะนี่เราเตี้ยทอมเม็ดปะนะทอมตะโกนนะบาทเชิงเตาตะมกที่ไหนจ้ะ
បាទជំរាបសិនណាចង់និយាយតាមទិសបាទបាទបាទកូនចៅនៅស្រុកក៏មានដែរបាទចៅថារត់ថៃមិនតោះសិនណាយងបាទបាទនេះចេញតាណាទៀតទៅតែនៅទីនេះនេះតែតមកទៀតអានេះគឺគូមរៃក្រោមមកគុំសឿស្រុកគុំរៃខេមទីបញ្ជ័យយ៉ាស្នូថាបែរទេណាដល់ចេញទៅកោជាតិវិញចូលមកច្រកទេអូច្រកទេហើយไม่กอดเลยช่างเลยหน้าแล้วนะดาวโจลเจ้าหน้าเก๋อันนี้จะตัวตกหนาชุดดาวเต่าអោតាំងពីតាំងពីចាក់ទៅកោអឺចុះថាយកលុយឲ្យណាគេចុះថាទៀតណាគេមិនបាទយាយនេះដេកអញ្ចឹងមែនអូนูเล่นจังมาเก็บเม็ดเลยอ๋อนี่อ๋อนี่ไง
អូដែរបានមកទេតោះហ៎ទៅបានអង្គុយទៅហើយទៅព្រឹកមកមីក្រូហ្វូនក្រូហ្វូនជៀបសួរយាយជៀបសួរយាយជៀបសួរចាស្គាល់អត់ទៅដឹងមីងស្គាល់តើស្គាល់ខ្ញុំដែរស្គាល់ខ្ញុំដែរពីណាស្គាល់ខ្ញុំដែរយាយម៉ៅកូនយាយអូនតាទេពអូថ្ងៃនេះដែរខ្ញុំនៅនឹងដែរប៉ុន្តែខ្ញុំអ្នកបងថ្លៃខ្ញុំជួយលុយបន្តិចតួចអ្នកពិការអ្នកចានេះ 100,000 ជូនវិញស្អែមអ្នកបងថ្លៃខ្ញុំអែមបងប្អូនស្អែមប្អូនអែមចេះទៅអូនឹងកូនអែមមែនណាឥឡូវខ្ញុំទទួលប្រាក់ពីក្មួយនេះឲ្យបានអាយុវែងអ្នកមរិទ្ធទាំងប្រមាទតែជំនួយនឹងឲ្យគេសុខសប្បាយទាំងអស់គ្នាកូនចៅទាំងអស់ហើយកូនចៅទាំងអស់គ្នាកុំឲ្យមានជំងឺឈឺស្កាត់អីឲ្យសុខសប្បាយទាំងអស់គ្នាណាសាធុសាធុឲ្យមានអាយុវែងដែរកុំមិនញ៉ាំនៅនេះឯងនៅចិត្តនេះណាចុះទៅទៅចុះគាត់អានឹងខ្ញុំអ្នកនៅអ្នកសែតអ្នកសែតចាស់ថាអ្នកសែតអ្នកថតថតគេមើលយាយថតនេះកាប់ចាស់ជំនួយគេមើលអូយអូនេះឃើញឃើញក្នុងនេះឃើញអាទាំងអស់នេះណែបាទថតគេមើលអរគុណអ្នកអ្នកអង្គតាមកណោតាមខ្ញុំអរគុណអ្នកនេះនៅក្បែរទីបងានឯងនៅខាងត្បូងទីបងានបន្តិចនេះគឺនឹងយាយនេះត្រូវយមីងត្រូវមីងមីងចាឡើងមិនដែរស្គាល់មកអីចាស់នៅណាខ្ញុំនៅតសល់នៅក្បែរនឹងដែរនៅក្បែរទីយាយម៉ាយបែរទៅតាភឿកោដើរវាមួយចាវាញោនេះកោហើយញឿក៏ដើរទៅបុនអ្នកថនក៏នោះញឿទៅទុតទុតគេយកទៅដុបទៅដុបទៅក៏នោះគូនអ្នកផនគេមកដុបគាត់ហ្នឹងសង្ហាយ៉ាងមិនបានទៅណាមើលគាត់ហ្នឹងណាអត់មានគូសាទៀតទេអត់ទេខ្ញុំអត់យល់ទេអត់ពីតើទៅខ្ញុំយល់ធ្វើអីចាំចូលនេះអាមេរិកអ្នកមានអើយចូលទៅដល់នោះដែរចាចូលដល់ទៅគេមកទៅដឹងយល់អរគុណផនអើយក៏អរគុណខ្ញុំបានតែឯងធ្វើម៉េចនៅឆ្ងាយពីគ្នាធ្វើម៉េចបានទៅប្រើកើតមកនៅចិត្តទៅប្រើមែនណាណាឈឺអីដែរគាត់នេះណៃណាគាត់អូប្រសាទអូប្រសាទអូស្ងួតអូប្រសាទអូឥឡូវនេះនោះអូប្រសាទស្គាល់ហើយហួសឆ្លាត់ដឹកបន្តិចតែមិនគួរប៉ុន្តែឡើងដើរវាមកក៏មិនទូលមានស្គាល់នេះអូប្រសាទអីយាយទូលមានស្គាល់អូប្រសាទខ្លះអត់ហ៎តែមានស្គាល់នេះអូប្រសាទខ្លះអត់អត់ប៉ុន្តែស្គាល់ទៅសុកក៏ត្រាប់ដើរលក់អីបានលក់ទៅកប៉ុកខ្ជាលមៀតស្អីបន្លែប្លុកអីទៅម៉ែខ្ញុំអីដល់ម៉ែអីលក់អស់ពីម៉ែខ្ញុំក៏ដល់ទូលបន្លែលក់ជាកញ្ជើមកប៉ុតប៉ុណ្ណេះទូលទៅអើយបានមកបានកមកកញ្ជើមកលុយខ្លះក៏នឹងគេចាយមកបាត់100ខ្មែរណាអូអ្នកស្រុកខ្មែរក្របាទណាម៉ៅលើណាណែអ្នកនៅអាមេរិកនោះមានតំណាងដូចនៅលើឋានសួគ៌គេគេរលុយក៏បាក់ដែរមីងបាក់ដែរប៉ុន្តែវាក្រឿនជាងយើងគាត់ជាងយើងប៉ុន្តែដូចឲ្យយើងរលនៅខ្មែរយើងវារបស់របស់ថោកណាលុយក៏ថ្លៃដូចគ្នាគេបង់នៅថ្លៃផ្ទះថ្លៃណាបានបានប្រាក់ខែដូចចាស់ចាស់អញ្ចឹងណាបានប្រាក់ខែចាស់ចាស់ក៏បានប្រាក់ខែប៉ុណ្ណឹងហើយស៊ីលត្រែទៀតត្រឹម6លឺបានយើងអត់មានយើងអត់មានធ្វើការរត់តោះចាខ្ញុំលាសិនដែរចាសុខសប្បាយចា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 សុខសប្បាយទាំងអស់គ្នាបាទបាទសុខសប្បាយហើយខ្ញុំលាសិនហើយទៅណាទៀតនេះទៅទៀតទៅខាងណាទៅទៀតតាតេងនេះតានេះតាតេងណៃនោះចាអានេះទៀតតាកែវចូលចាស់ហើយទៅឃើញបាទអរគុណយាយមរៀសិនណាយាយបាទបាទសុខសប្បាយបាទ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 អរគុណបាទសុខសប្បាយយាយនៅនោះ2 4នោះ2នេះបាទពីបងអីនឹងយោអត់ទេកាត់ឈ្មោះមុនរួចហើយគេកាត់មុនរួចដល់គេឲ្យអីកាត់អីនឹងមកអូខាងអ្នកស្រុកក្រៅគាត់ញ៉ាល់នេះយោលុយវិញបាននេះអាមេរិកបាននេះអីមានលុយអើយគេមិនយកយើងទៅទេគេឃើញមុខយើងគេមិនយកទៅទេអញ្ចឹងយើងលុយណាស់ហើយបាន100,000កាត់ឈ្មោះប្រហែលថ្ងៃមុនរួចហើយ2ថ្ងៃមុនរួចហើយអានយំអោយបាទមកអើក៏មិនចេះថាខ្ញុំនេះណាបានស្អីមកពីណាក៏គេមិនដាក់ឲ្យយើងដែរត្រូវឲ្យដល់យាយនេះ
ក្លឹបដឹងថានោះចាស់ជារៀននោះចាស់8លើ9លើចេះតែទៅយើងចាំ6ជាងណាគេអើយបាទយើងចាំ8ណាមីអូយើងចាំ8លើទេរឿងចិត្តអត់មានទេអត់មានដែរមានបានណេះណយអីមកពីណាមិនដែរចាំ8ទៅបាន8ដល់81អីបានហើយបាទដល់ខ្លាញ់ដល់81ហ៎ដល់ទៅកាត់ហើយយុវេយណាតាំងពី9តាំងពីមាននៅប៉ុណ្ណាណាតាំងពីខ្ញុំនៅប៉ុណ្ណាឯងកំមចុះឯងម៉ៅឯងកំមចុះចុះមានតដឹងខួនអោយឯងនោះឯងមិនយកដូចឈួតមនុស្សក្មេងសម័យនោះវាចាស់ប៉ះរត់កបោរត់អីទៅពេលរស់លុយបាត់ថ្មិចឯនេះរត់សិនណោដាក់តាមឡើងខ្ញុំតោសិនហើយចុះចាបាទអរគុណច្រើនដែលបានចូលមកនេះផងខ្ញុំយាយគាត់បងប្អូនគាត់ផ្សាយមកណែបងប្អូននៅម៉ារ៉េចមកអីមានបងប្អូនមកពីណាណោះអាអត់ដឹងទេមីងមីងតែខឿននោះមានអីបានតែខឿនទៅបានណោះបាទតែខឿនណាតែខឿនខឿនគេហាចអូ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 មីងស្អែមអីហាខឿនគេហាចមិនងាប់ទេតែខឿនងាប់ហើយបានចាញ់បងប្អូនកាន់នោះចឹងហើយប៉ុន្តែថាបងប្អូនមកពីណាដែលបានឲ្យលុយងមកអីនេះរិចមីងស្អែមមីងស្អែមស្គាល់អត់តាឈូកអែមឈ្មោះអែមអូខាងតាឈូកអឺបាទបងខ្លួនមកអីហ្នឹងហើយតាឈូកចាំឲ្យបងថ្លៃហីអឺខ្ញុំវិញខ្ញុំទៅពេលខ្ញុំស្គាល់តាមកងឹតមកបងប្អូនទីដូនមួយនឹងបងឈូកនឹងនេះអែមនឹងបងថ្លៃខ្ញុំអត់ស្គាល់អឺអែមនឹងមិនគន់តាខឿនហើយកើតចាប់សាច់ញាតគាត់ទៅកើតក៏ទុកចិត្តយើងជាត្រង់ទៅខាងកូនអេមកអែមតែខ្លៃដាច់ផៃត្រង់ឥឡូវបាត់500គាត់អូគេលើក500អត់ចៃប្រង់ភ័យអត់បាត់លុយ500បាទហើយតទៅមុខទៀតសិនចុះអត់ទៅទៀតសិនហើយ50000ទេមិន500បាតទេ50000រៀល50000រៀលទេណាបាទខ្ញុំតទៅមុខទៀតទៅខាងណាខាងណីទៀតនេះអូផ្ទះនេះស្អាតស្អាតនេះធំធំល្អផ្ទះធំធ្វើ3ឆ្នាំផ្ទះនេះនេះផ្ទះនោះអូផាយខ្ញុំដែរដឹងខ្ញុំដែរដឹងសើសរីខ្ញុំដែរសរសៃស្អាតទេនឹងតទៅមុខទៀតបាទបងផ្អមឡើងមកកន្លែងទៀតដែរអូនេះផ្ទះមួយណាណៅទៅដល់បាទអូនោះផ្ទះធំធំណោះផ្ទះធំនោះលោកតាតាដឹងដែរមកអង្គុយនេះមកអង្គុយនេះបានអត់អង្គុយជើងមកនោះតាអង្គុយស្រួលស្រួលតាអង្គុយតែញ៉ាំស្រួលអង្គុយនោះបានអត់អង្គុយទៅនោះបានអត់អង្គុយនោះក៏ស្ដាំបានទៅដឹងជូនលុយបានទៅក៏មកជូនគាត់បានទៅក៏ឈោក៏ឈោទៅនេះលោកតាជូន100000ក្ដាស់រីរី20000បាទរាប់មិនច្បាស់បានហើយ100000តាមក្លឹបមិនចាញ់ណាអូយនេះអាមេរិកអាមេរិកជំនួយនេះអាមេរិកជំនួយណាធូបតាធូបតាធូបអូបានពីក្ដីសុខក្ដីចម្រើនណាយ៉ាងណាទៅជាក្ដីផ្នាអាគាត់ចាស់ហើយគាត់និយាយរួចចាទៅស្រានវិញទៅទៅស្រានវិញទៅខ្ញុំនិយាយមកហ៎មកប្អូនតាឈិនណាប្អូនគាត់ណាខ្ញុំមកអូនតាឈិនតាឈិនខន់នោះនៅសាសាតែជាមួយគ្នាណាមិនស្គាល់បងខ្ញុំនោះអូតាគាត់វិញចឹងនៅជាមួយណាគេចាស់ខ្ញុំអរគុណតែនៅជាមួយកូនចាស់គាត់កូនគាត់ជាមួយចាស់អូកូនវាទៅថៃអស់បាទអត់អីទេចុះដាក់លុយស្រួល4ទៀតបាត់គេយកលុយបាត់ហ៎
ơi. Nó con chào cái tên nào tao? Mà hồn. Chào cái tên nào tao kêu tên nào? Ờ tờ vọt. À. Miếng cái pao nè, miếng cái pao tê, miếng pao khao. Miếng pao khao. Miếng pao khao nè, để đặt nó, đặt bơ giang nào về cửa. Đặt mơ luôn mà. Anh đọc mơn á, đọc mơn á. Cầm ơi cho, tập A, tập Khao, cầm cho, đặng luôn á, chẳng cô mà ôi tao cô mà tao. Tao ơi, nhầm chưa được lia sao? Bà nhầm lia đấy, tao chưa gặp ạp trang. Gặp bông nhầm phò, gặp đầu cho mùi kia. Anh ấy đem rây khao không này? Rây khao. Ờ, xe bông rây khao thông thông thông. Bạn ta xưa, anh ấy chỉ chơi tập hợp trang rồi. Tao nói tao bù hả này? Bà, tao trang rồi. Tao chung tòm là tập hàng phun bù. Tập rễ rồi, tập rồi. Ờ, đây thích nhọc mà. Bà lấy chung tòm là tập một tiệt. Tập một tập hàng phun bù. Bà nên chua phọc nông bồn, tập hợp. Tô mà chứ mà thua được cái nhạc chứ không bà đấy không bà chứ cái mò tam quật đấy mấy ôi nó xây còn đang dây xây đấy. Đó sư rồi. Đi tàu mua đi.
ឥឡូវធ្វើដំណើរមកភូមិបួបងប្អូនណាយអូណានៅក្នុងហ្នឹងអូនអើយខ្ញុំទៅទៅណាទៅមកចូលទៅក្នុងអូខ្លោះជាទៀតហើយនៅផ្សេងមួយពីរនៅចុងគ្នាឬផ្សេងគ្នាមិញអូចាស់ថាធានាពីការមួយទៀតណាអូនេះហើយដែលមានដែលមានស្អែមគាត់នេះហើយដែលមានគាត់ចំហ្នឹងហ៎អូអូខូចហើយអូដល់ក្នុងទៅបាទបាទអូទឹកលិចមកទៀតហើយមកបោះហើយនេះណាអើមកទៀតហើយអូឡងឡងអូបាទណាអូគាត់ទៅផ្កាហើយបាទបាទអូអូហើយហឺយាយអត់ដឹងទេយាយលឺតិចតិចអោអរគុណមីងកោមីងអរគុណមីង100,000ទៀតលើកមុនបាន60,000ឡើងបាន10នេះឡូវហើយគ្រប់ហើយនេះលុយអអត់អអត់សុបាយអត់សើចតិចមើលបាយសុបាយចឹងឯងចាំតិចទៅបានយាយលីគ្រឿងសែលើអាយុសែលើអូសែទៀងហាអើយហើយនេះ75អូ75អាយុ75អូគាត់75ចានេះសែសែ5ហ្នឹងហាអើយបាទហាអើយនេះគាត់ជួយតាំងពីសែលើអូគាត់មានសែគាត់ធ្វើជួយជួយនៅថ្ងៃថ្ងៃមុន60,000កាន់5-10អូពូថោឲ្យឲ្យឃើញលុយឲ្យឃើញលុយអូដាក់លុយទៅនេះអឺចេះនេះលុយ100,000នេះបាន100,000នេះខាងណាគេអើយម្ដែលអេបាក់អេកត់អរគុណទៅបាទអត់អត់យើងអត់និយាយរឿងចាចាចាអរអរគុណអ្នកមីងអេអើយក៏ក៏មីងអើយអើយប្រាក់ខ្ញុំកិនទិញចិន័យហូបនិយាយមិនកាត់និយាយទៅអត់អីទេនិយាយយកប៉ុន្តែមិនខានអីទេបបាយបាទសบายអឺបាទអឺតែបានប្រាក់ទិញយ៉ាងណាបានប្រាក់ទិញយ៉ាងណាអូអូអូបានប្រាក់ទិញយ៉ាងណាហូបបាទអេណាស់ហើយណាស់អរគុណបានប្រាក់ទិញយ៉ាងណាហូបចាកាត់មកវាខាងណាខ្ញុំនៅភាសាទេអូននេះឯងបានកាត់នេះកាត់តែកាត់ថតឲ្យអ្នកអាមេរិកមើលមើលមើលប្រគុនសាខាខ្ញុំនោះមើលប្រគុនណាមើលតាមវត្តនេះអើយមើលប្រគុននោះប្រគុនគាត់នេះទឹកនេះទៅទឹកនៅនោះស្រែកដល់ផឹកទឹកដល់ដល់បើម្ដាយមិននៅមានម្ដាយនឹងកូននឹងអេបើម្ដាយចានឹងហ្នឹងអានោះនោះចៅខាងនោះនេះទឹកបើថាកើតមិននៅនោះទឹកនោះស្រែកបើតបើតមើលអរគុណអូនមីងអាយុវែងសុខសប្បាយទាំងអស់គ្នាអូនេះម្ដាយចាស់ហើយនេះមើលតែមើលនឹងឯង79ហើយបាទកូនម៉ាក់នេះមីងកូន7បន្តិចចាផ្កា1ផ្កាបាទគេទៅឆ្ងាយឆ្ងាយថ្ងៃនៅនឹងនេះតែ6ទេនៅអាមេរិក1អូមានអាមេរិកទេចាប៉ាន់គីនេះគិតយីអូ4-10ឆ្នាំទៅ
ឆ្លើយមកចោលបើចាញ់នេះទេចាញ់នេះអែមកូនអែមអូបាទដេថាអូអ៊ីវ៉ាន់ក៏លើកមុនណាគាត់នឹងដែរអាបានណាអ៊ីវ៉ាន់ដេអីអីនំចំណីឬស្អីស្អីទឹកស្ដែកទឹកអីស្អីទឹកត្រីទឹកស្អីតៅសុបអីអីទាំងអស់ខ្ញុំជឿថាគាត់ជឿជឿព្រះអង្គណាអត់ទេទេអូវាមិនអីទេអត់បាក់ទេបាទនេះយើងជំនួយខ្ញុំថាជំនួយទេតាមសាច់រឿងបាទណាកបកូនអែបាទកាលខ្ញុំប្រាប់ថាគាត់ជំនួយលើកមុនគាត់នឹងឯងស្ដាប់បានណាហ្នឹងឯងដែលខ្ញុំមកគាត់គាត់បងថ្លៃខ្ញុំនឹងឯងតើបានហើយចុះបាទតោះលីសិនណាមានយូរទេបើគាត់មានបញ្ញាបងចាចាចាបញ្ញាយកចៅយកឯណាចេញពីលៀនពីឯណាទេណាមួយទៀតដល់តានេះរួចទេទៅបងវ៉ាបានចូលតាមទៀតទៅចុះចូលទៀតហើយចុះយើងចូលមកដល់នេះបាទជឹកខ្ញុំលីសិនណាខ្ញុំខ្ញុំមានបាច់បានថតយូរទៅគាត់នៅមួយទៀតបាទវិគាត់ផ្ញើដែរឯដងគួតភាសាខ្ញុំអូគួតភាសាផ្កាដែរចាគួតភាសាតែជើងនឹងពីរនោះអូគួតភាសាគួតភាសាគាត់នេះគួតកើតអូតោះយើងទៅមុខទៀតដើរទៀតហីអេជីជីទៅនោះដើរដើរជីចូលបានជីចូលអូអូតោះទៅមុខទៀតដែរអូមកទៀតទឹកលិចអស់លិចចឹងលិចទៀតលៀងអូនបាទឡៅទៅមុខមកផ្ទះទៀតរួចខ្លួនណាបាទចេញទៅមុខមកផ្ទះទៀតបាទទៅខាងណាទេបាទចេញទៅខាងណានេះអូមើលឃើញទៅបាទកូនមួយប៉ុន្តែអូបាទបាទបាទឡើងទៅផ្ទះទៀតមកប្រឡោះចូលទូចហ្នឹងឯងបាទទេនាំទៅខ្ញុំអត់ស្គាល់ហើយតាមមុនគេអត់ស្គាល់បាទខ្ញុំអត់ទៅបបាទបបាទណាវិញអូចូលតាមផ្ទះនេះបងបងអើយខ្ញុំមករឿងបញ្ញាប់មិនខ្ញុំបញ្ញាប់ទេមានក៏បញ្ញាប់ទេតែពួកខ្ញុំមកអត់សូវជាបញ្ញាប់ទេជើងនេះយកលុយមកបញ្ញាប់អូផ្ទះនេះស្អាតណាស់អូផ្ទះណាអូបាត់ទៅបាទអីទេណាហើយបាទចាស់ហើយណាហើយអត់ឆ្កែខំហ៎ណាណៅក្នុងមុខណាក្នុងមុខណាខ្ញុំគូតលុយ100,000ណាអូស្អាតមិនកាត់តាមក្រហមណែនេះ
ជំនួយអ្នកនៅអាមេរិកមកអែមបាទអ្នកជំនួយអ្នកនៅអាមេរិកណាំយ៉ា100,000សក្តា200យ៉ាបាទតឹងតោះបាត់ជើងខាងណាទៅបាត់ជើងនៅតែឯងគុណអអំស្រីឈ្មោះអែមបងស្អែមយ៉ាងទៅអូនក៏បានបងក៏បានដែរបងទៅក៏ចាស់ដែរនិយាយទៅមិននិយាយម៉ាក់ម៉ាត់ទៅថាអរគុណអរគុណទៅម៉ាក់ថាអីទេអរគុណបងស្អែមចាស់ទៅអ្នកអ្នកជំនួយអរគុណបងស្អែមដែលអ្នកជំនួយអ្នកជំនួយឲ្យមកខ្ញុំជាថវិកាឲ្យមកខ្ញុំសូមអរគុណបងអាយុវែងសុខសប្បាយទាំងអស់គ្នាចាបានណាអរគុណទៅចេះនិយាយបាទ 100,000 ណាស់នោះណាកុំដាក់ចោលយកគេយកបាត់បាទអញ្ចឹងយើងមានឲ្យយូរទៀតយើងទៅសិនណាខ្ញុំប្រញាប់ខ្ញុំអត់បានយូរទេបាទចូលមុំទៅតែមុខខំបាទនំនេះឯងហ្នឹងកូនគេមានតើបាទអូមកគេយកបាយមកអោយបាទយកបាយមកអោយអញ្ចឹងហីតើអីចឹងលាសិនណាចឹងបាទបាទបាទបានឡើយយើងអស់អស់ហើយធ្វើណាទៅវិញទៅខាងខ្ញុំទៅទៅវិញហ្នឹងបាទជិះទស្សនាតាមផ្លូវទៀតបងប្អូនបាទហើយទៅវិញហើយ